ឈាមរបស់នាងម្ដាយស្រងស្រោចរាងកាយព្រោះកូនប្រុសស្រីចិញ្ចឹមថ្នាក់ថ្នមឲ្យធំដឹងក្ដីមិនផងបានអ្វីពីកូនឡើយណាម៉ែស្ទើប្រេងទ្រូងពេលឃើញកូនស្រីដើរលេងយប់ថ្ងៃលេងចូលសាលាលើកលែងវងវែងនឹងលបាយស្នេហាជ្រុលជ្រុះកាយាទុំមុនក្នុងផ្ទៃអែកូនប្រុសណាវិញសាងតែបញ្ហាកັບចាំងញៀនមកជាប់ក្នុងខ្នោះដៃម៉ែសែនតក់ស្មឹកស្រយុកផិតភ័យម្ដេចកូនប្រុសស្រីគ្មានអាណិតម៉ែម៉ែត្រូវមរណាទើបញាក់ខ្លួនខុសកាលលោកនៅរູ້មិនដឹកមិនកែប្រែទូមានដាស់ទឿនមិនដែលស្ដាប់ទេនិងគ្មានម៉ែស្ដីថាទៀតឡើយខ្នោះដៃម៉ែសែនតក់ស្មឹកស្រយុកផិតភ័យម្ដេចកូនប្រុសស្រីគ្មានអាណិតម៉ែម៉ែត្រូវមរណាទើបញាក់ខ្លួនខុសកាលលោកនៅរູ້មិនដឹកមិនកែប្រែទូមានដាស់ទឿនមិនដែលស្ដាប់ទេពេលនេះគ្មានម៉ែស្ដីថាទៀតឡើយ